Do I focus? Focus? Come on. Oh, អញ្ចឹងកុំភ្លេចជួយធ្វើការ like video ម្នាក់មួយផង Please give me a thumbs up. សួស្តីប្រិយមិត្ត Shutterstock ឬក៏ខ្មែរ Stock Photography អញ្ចឹងស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះក៏ប៉ុន្តែខ្ញុំគិតថាដូចជាអត់មានអីសំខាន់ណាស់ទេសម្រាប់បងប្អូនយើងដែលសមាជិកយើងមុនដែលគាត់បានធ្វើការបង្កើត account Shutterstock ដោយខ្លួនឯងរួចមកហើយក៏ប៉ុន្តែមាន channel មួយគាត់ឈ្មោះ CP7 Vlog គាត់សំណូមពរឲ្យខ្ញុំធ្វើវីដេអូបង្ហាញពីរបៀបបង្កើត Shutterstock account អញ្ចឹងសម្រាប់អញ្ចឹងវីដេអូនេះគឺពិសេសសម្រាប់គាត់ហើយសម្រាប់បងប្អូនយើងថ្មីដែលអត់ទាន់មាន Shutterstock account អញ្ចឹងអាចតាមដានវីដេអូនេះតាមដំណាក់កាលអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបបង្កើត Shutterstock account ប៉ុន្តែសនំពោឲ្យសមាជិកថ្មីយើងដែលមាន Shutterstock account ហ្នឹងសូមជួយ like វីដេអូម្នាក់មួយផងបាទអរគុណអូខេអ្នកទាំងអស់គ្នាឥឡូវយើងមកមើល screen record នៅលើ computer ខ្ញុំទាំងអស់គ្នាអញ្ចឹងពីរបៀបបង្កើត account Shutterstock អូខេឥឡូវយើងមកមើលកន្លែងសារមួយនេះវាដាក់ថា share your work and start earning មានន័យថាយើងចែករំលែកឬក៏ចែកចាយការងាររបស់យើងគឺការងារថតរូបហ្នឹងឯងការងារផលិត content ហ្នឹងឯងអញ្ចឹងយើងចែកចាយការងាររបស់យើងនឹងចាប់ផ្ដើមទទួលបានលុយអញ្ចឹង become a contributor អញ្ចឹងដើម្បីក្លាយជាសមាជិក Shutterstock អញ្ចឹងនេះកន្លែងនេះយើងត្រូវយល់ដែរគឺ create គឺការបង្កើតឬការផលិត submit ស្នើសុំ get paid អញ្ចឹងបង្កើតស្នើសុំហើយទទួលបានលុយអញ្ចឹង referral link នេះគឺខ្ញុំទុកមួយសិនកុំឲ្យស្មុគស្មាញអញ្ចឹងកុំឲ្យខាតពេលយើងចូលមក get start នេះចុចលើវាមកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមាន email ដើម្បីធ្វើការបង្កើត account Shutterstock អញ្ចឹងយើងត្រូវដាក់ឈ្មោះពេញហើយយើងដក clear តកូលយើងផ្សេងហើយនឹងឈ្មោះយើងផ្សេងឥឡូវខ្ញុំដាក់ឈ្មោះខ្ញុំអូខេឥឡូវឃើញវាគ្រីសឲ្យអត់ឥឡូវវាគ្រីសឲ្យហើយឥឡូវយើងដាក់ email របស់យើងមក email មួយណាដែលយើងប្រើប្រចាំថ្ងៃឬក៏យើងចង់បង្កើត email ថ្មីអូខេអញ្ចឹងក្នុងការដាក់ password យើងមើលកន្លែងត្រង់នេះមកវាឲ្យដាក់ use at least 8 character អញ្ចឹងមានន័យថា8ខ្ទង់បន្តមកទៀត one uppercase letter អញ្ចឹងមានអក្សរធំមួយនិងមួយទៀត low uppercase អញ្ចឹងមានន័យថាអក្សរតូចអញ្ចឹងយើងដាក់ពីមុខមួយពីក្រោយមួយមកអក្សរធំពីមុខអក្សរតូចពីក្រោយមក and one number in your password អញ្ចឹងយើងដាក់មិន number ដាក់ប្រមាណក៏បានដែរអញ្ចឹងយើងត្រូវមើលកន្លែងនេះហើយអញ្ចឹងយើងដាក់លេខយើងដាក់អក្សរធំពីមុខមួយមកបន្ទាប់មកយើងដាក់លេខប៉ុន្តែនៅពេលអស់លេខហើយអក្សរចុងក្រោយនេះគឺយើងដាក់អក្សរតូចអញ្ចឹងយើងមើលតាមនេះឥឡូវខ្ញុំដាក់របស់ខ្ញុំហើយខ្ញុំដាក់អក្សរធំតើមកខ្ញុំដាក់លេខហើយខ្ញុំដាក់អក្សរតូចឃើញវាលុតគ្រីសឲ្យហ៎បើសិនជាយើងអត់ធ្វើអញ្ចឹងទេគឺវាអត់ឲ្យទេតើមកយើង check ទៅនេះយើង click ក្នុងប្រអប់នេះមកតើមកយើងចូលនេះអូខេឥឡូវខ្ញុំទទួលបាន account Shutterstock មួយទៀតហើយអញ្ចឹងយើងចុច save ក៏បានយើង never ក៏បានបើយើង save វាងាយស្រួលទៅពេលយើង log in ទៅយើងមិនបាច់វាអត់ទាមទារ account ឥឡូវខ្ញុំ save អូខេអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងបំពេញឈ្មោះបំពេញ password ហើយនឹង Gmail របស់យើងមក Shutterstock វានឹងផ្ញើ email មកឲ្យយើងហើយអញ្ចឹង email មួយណាដែលយើងប្រើជាមួយ Shutterstock ក្នុងការចុះឈ្មោះហ្នឹងវានឹងផ្ញើ email ទៅឲ្យយើងហើយអញ្ចឹងយើងគ្រាន់តែចូល email
មួយនឹងទៅយើងធ្វើការ sign in ហើយយើងធ្វើការ verify ដើម្បីបញ្ជាក់អញ្ចឹងក្នុងករណីមួយទៀតនៅពេលដែល Shutterstock ផ្ញើ email ហើយប៉ុន្តែយើងអត់ទទួលបាន email អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែធ្វើការ change នេះត្រូវធ្វើការដាក់ email ថ្មីក៏ប៉ុន្តែ password ដដែលអញ្ចឹងអានឹងក្នុងករណីខ្លះទេអញ្ចឹងយើងចូលទៅធ្វើការ log in មកអូខេមួយទៀតកន្លែងនេះយើងនៅពេលដែលយើងបើក email មកយើងឃើញ email ពី Shutterstock មកអញ្ចឹងយើងគ្រាន់តែ click កន្លែងនេះមក please click here to verify your email អញ្ចឹងយើង click មកវាធ្វើការ verify ឲ្យយើងអូខេឥឡូវវាអរគុណហើយអញ្ចឹងវាថា email របស់យើងត្រូវបាន verify ហើយត្រូវបានបញ្ជាក់អូខេយើងចុច next មកអញ្ចឹងក្នុងកន្លែងនេះគឺវាឲ្យយើងបំពេញនៅ address អញ្ចឹងបំពេញនៅ address នេះជាដំណាក់កាលចុងក្រោយហើយអញ្ចឹងបំពេញ address យើងដាក់ប្រទេសយើងមកយើងអត់បាច់ដូរដាក់ប្រទេសផ្សេងដូចស្រុកដូច YouTube ទេយើងដាក់ប្រទេសយើងមក address អញ្ចឹងយើងដាក់នៅ road 6ទៅស្រួលចាំអញ្ចឹងដោយសាររបស់ខ្ញុំវាធ្លាប់បំពេញទៅវាមាន preset ស្រេចវា load auto ឲ្យអញ្ចឹងអ្នកទាំងអស់គ្នាមើលទៅCambodia Road National 6 National Road 6សៀមរាបអានេះលេខកូដយើង postcode អញ្ចឹងលេខទូរស័ព្ទអ្នកទាំងអស់គ្នាដាក់លេខទូរស័ព្ទអ្នកទាំងអស់គ្នាមកអញ្ចឹងកន្លែង mailing address នេះគឺ Cambodia ដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចឆែកមើលវីដេអូនេះបានដែលខ្ញុំដាក់នៅលើ screen ទាក់ទងទៅនឹងការបង្កើត Pioneer ដើម្បីឲ្យ Shutterstock ផ្ញើលុយចូលមកហើយវីដេអូមួយទៀតនេះគឺសម្រាប់យើងភ្ជាប់ Pioneer ចូលទៅ ABA អញ្ចឹងខ្ញុំដាក់នៅលើ screen នេះអញ្ចឹងដើម្បីឲ្យនៅពេលណាមួយដែលយើងទទួលបានលុយពី Shutterstock ផ្ញើមកឲ្យ Pioneer អញ្ចឹងPioneer ផ្ញើចូលទៅ ABA អញ្ចឹងវីដេអូពីរនេះអ្នកទាំងអស់គ្នាអាចចូលមើលបានអូខេអ្នកទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការ verify ហើយអញ្ចឹងវា message មកវាឲ្យយើងអាច upload បានឬក៏អាចឲ្យយើងចូលទៅ dashboard របស់យើងអញ្ចឹងចូលទៅ dashboard មកអញ្ចឹងនេះគឺ brand new dashboard អូខេអញ្ចឹងនេះជាអញ្ចឹងនេះគឺជា dashboard របស់យើងឥឡូវយើងធ្វើការតេស្តយើង log out ហើយយើង log in វាមកដោយប្រើ email password របស់យើងនឹងឯងអញ្ចឹងនេះដោយសារវា save ស្រេចហើយអញ្ចឹងយើងគ្រាន់តែនៅពេលដែលយើង sign in យើងដាក់ email យើងដាក់ password យើងចុចកន្លែង recaptcha នេះមក sign in boomអូខេអញ្ចឹងបន្ទាប់ពីបានមើលវីដេអូពីរបៀបបង្កើត account Shutterstock ហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចបង្កើត account Shutterstock បានទាំងអស់គ្នាអញ្ចឹងក្នុង email មួយយើងបង្កើតបាន account មួយសម្រាប់ Shutterstock អញ្ចឹងបើអ្នកទាំងអស់គ្នាចង់បង្កើត 2-3 ក៏បានប៉ុន្តែទាល់តែមាន email 2-3 ដែរអញ្ចឹងអរគុណច្រើនមែនទែនដែលកន្លងមកតែងតែគ្រប់គ្រងនៅ channel របស់ខ្ញុំឬក៏ channel ខ្មែរ Stock Photography អញ្ចឹងសង្ឃឹមថាជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយអូ complete one day one photo អញ្ចឹង one year 365 photo អញ្ចឹងអូខេសង្ឃឹមថាជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយ happy shooting